សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរថេសាឡូនីកខ្សែទី2ចំពុក1ខ4ដល់ចំពុក2ខ1ដល់ខ2នៅក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី2ចំពុក1ខ4បានចែងថាដល់ម្លេះបានជាយើងខ្ញុំអួតពីអ្នករាល់គ្នានៅក្នុងអស់ទាំងពួកជំនុំនៃព្រះពីដំណើរសេចក្តីជាប់ជួននិងសេចក្តីជំនឿរបស់អ្នករាល់គ្នាដែលមានក្នុងសេចក្តីបៀតបៀននិងសេចក្តីទុក្ខលំបាកទាំងប៉ុន្មានដែលអ្នករាល់គ្នារងទ្រាំពាក្យថាសេចក្តីទុក្ខលំបាកគឺសំដៅទៅលើសេចក្តីតានតឹងធម្មតាដែលកើតឡើងនៅក្នុងជីវិតក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវគឺមិនត្រូវឆ្លងកាត់គ្រាវេទនាដែលត្រូវកើតឡើងនាពេលខាងមុខឡើយគឺគ្រាន់តែមានសេចក្តីវេទនាខ្លះៗនៅក្នុងជីវិតរស់នៅតែប៉ុណ្្នឹងឯងដរាបណាយើងរស់នៅលើផែនដីនេះយើងជាមិនរួចពីសេចក្តីវេទនាខ្លះៗទាំងនោះឡើយប្រសិនបើលោកអ្នកអះអាងថាជាកូនរបស់ព្រះជាម្ចាស់តែលោកអ្នកមិនដែលជួបទុក្ខលំបាកអ្វីសោះនោះនឹងមានរឿងអ្វីមួយដែលខុសប្រក្រតីដែលកើតឡើងដល់អស់លោកអ្នកហើយធម្មតាព្រះជាម្ចាស់តែងព្រានប្រដៅកូនព្រះអង្គគ្រប់គ្រប់កិច្ចព្រានប្រដៅរបស់ព្រះជាម្ចាស់ដល់កូនព្រះអង្គច្រើនប្រើសេចក្តីទុក្ខលំបាកធ្វើជាមតិយោបាយនៅក្នុងខនេះយើងឃើញមានពាក្យរងទ្រាំពាក្យរងទ្រាំមានន័យថាទ្រាំទ្រខន្តីអត់ធ្មត់អត់ធន់ឬទ្រទម្ងន់អ្វីមួយមនុស្សលោកគ្រប់រូបសុទ្ធតែខំរៀបចំគ្រប់មតិយោបាយដើម្បីកុំឲ្យជួបប្រទះនឹងទុក្ខលំបាកដែលអាចកើតឡើងដល់ជីវិតក៏ប៉ុន្តែទោះជាយ៉ាងនោះក៏ដោយមនុស្សគ្រប់គ្នាគឺជាមិនរួចពីទុក្ខលំបាកនៅក្នុងជីវិតនោះទេទម្ងន់នៃជីវិតគឺជាការទទួលខុសត្រូវនៃបុគ្គលម្នាក់ម្នាក់ក្នុងនាមយើងជាមនុស្សជាតិអ្នកជឿនៅទីក្រុងថេសាឡូនីកនោះនៅធ្វើជាទីបន្ទាល់ល្អដល់ប្រជាពលរដ្ឋដែលនោះនៅក្នុងចក្រភពរ៉ូមទីក្រុងថេសាឡូនីកគឺជាទីក្រុងអាណានិគមមួយរបស់សាសរ៉ូមនៅពេលដែលសាសរ៉ូមធ្វើដំណើរទៅដល់ទីណាគេតែងតែនិយាយល្អពីពួកជំនុំនៅទីក្រុងថេសាឡូនីកថាជាអ្នកចេះរងទ្រាំគ្រីស្ទបរិស័ទដែលនោះនៅទីក្រុងថេសាឡូនីកមានសេចក្តីទ្រាំទ្រនិងជំនឿបានយ៉ាងរឹងមាំទោះបើពួកគាត់ឆ្លងកាត់នៅទុក្ខលំបាកសេចក្តីបៀតបៀននិងសេចក្តីវេទនាជាយ៉ាងណានៅក្នុងជីវិតក៏ដោយទុក្ខលំបាកនានាដែលកើតឡើងដល់ជីវិតគ្រីស្ទបរិស័ទនោះគឺជារឿងធម្មតាគ្រីស្ទបរិស័ទគ្រប់រូបមិនត្រូវរាប់ទុក្ខលំបាកថាជារឿងមិនប្រក្រតីនោះទេព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងយ៉ាងច្បាស់ណាស់ថាកូនព្រះអង្គគ្រប់រូបសុទ្ធតែមានទុក្ខលំបាកនៅក្នុងជីវិតស្វាក់ពេត្រុសក៏បញ្ជាក់នៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក4ខ12ថាពួកស្ងួនភ្ញាអើយកុំឲ្យមានផ្លែកក្នុងចិត្តដោយភ្លើងដ៏ក្តៅក្រហាយដែលកំពុងតែលបងអ្នករាល់គ្នាទុកដូចជាកើតមានសេចក្តីចម្លែកនោះឡើយយើងឃើញថាជួនកាលគ្រីស្ទបរិស័ទយើងតែងតែសួរខ្លួនឯងថាហេតុអីបានជាព្រះបណ្ដោយឲ្យមានការអាក្រក់នេះកើតឡើងដល់ខ្ញុំខុសពីខ្លួនឯងយ៉ាងនេះគ្រីស្ទបរិស័ទតែគាត់ពោលពាក្យបែបគឺគាត់ប្រព្រឹត្តអស់នឹងបំណងបរិហារតីរបស់ព្រះជាម្ចាស់ច
ចំពោះជីវិតរបស់គាត់ហើយទោះបីជាគាត់ឆ្លងកាត់នៅទុក្ខលំបាកឬសេចក្តីសុខស្រួលក៏គាត់មានព្រះជាម្ចាស់ចូលរួមចំណែកនៅក្នុងដំណើរគាត់ក្នុងគ្រប់កាលៈទេសៈទាំងអស់ទុក្ខលំបាកដែលកើតឡើងដល់យើងតែជាគ្រីស្ទបរិស័ទនោះគឺជារឿងធម្មតាទេអស់លោកអ្នកបងប្អូនសាវកពេត្រុសគាត់ក៏បន្តបញ្ជាក់ទៀតថាត្រូវអស់សប្បាយវិញដោយព្រោះមានចំណែកក្នុងការរងទុក្ខរបស់ព្រះគ្រីស្ទដើម្បីឲ្យអ្នករាល់គ្នាបានត្រេកអររីករាយជាខ្លាំងក្នុងការដែលសេរីល្អទ្រង់លេចមកនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក4ខ13សាវកពេត្រុសគាត់ក៏បញ្ជាក់អំពីទុក្ខលំបាក2យ៉ាងដែលគ្រីស្ទបរិស័ទតែងតែជួបប្រទះទុក្ខលំបាក1ជាទុក្ខលំបាកដែលគ្រីស្ទបរិស័ទត្រូវឆ្លងកាត់ជាប្រក្រតីឯទុក្ខលំបាក1ទៀតគឺជាទុក្ខលំបាកដែលកើតឡើងដោយសារតែគ្រីស្ទបរិស័ទប្រព្រឹត្តខុសជាមួយនឹងព្រះបន្ទូលរបស់ព្រះឬជាមួយនឹងច្បាប់រដ្ឋលោកបានមានប្រសាសន៍ថាកុំបីឲ្យអ្នករាល់គ្នាណាមួយរងទុក្ខទោសដោយព្រោះសម្លាប់គេឬលួចគេឬធ្វើការអាក្រក់ឬសៀតចូលក្នុងការរបស់អ្នកដទៃឡើយព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក4ខ15គ្រីស្ទបរិស័ទខ្លះគឺនាំរឿងយកមកដាក់ខ្លួនឯងដោយបើកមាត់និយាយបង្ខូចឈ្មោះអ្នកដទៃគ្រីស្ទបរិស័ទខ្លះទៀតក៏រងទុក្ខដោយសារតែកិរិយាខិលខូចរបស់ខ្លួនប្រសិនបើអស់លោកអ្នកទទួលរងទុក្ខលំបាកដោយសារកិរិយាប្រព្រឹត្តអាក្រក់របស់អស់លោកអ្នកនោះទុក្ខលំបាកនោះឯងឥតមានសារៈប្រយោជន៍អីដល់អស់លោកអ្នកឡើយទុក្ខលំបាកប្រភេទនោះมันបង្កើតឲ្យមានសេចក្តីរងទ្រាំនៅក្នុងជីវិតរបស់អស់លោកអ្នកឡើយទុក្ខលំបាកដែលលោកអ្នកទទួលបានដោយកិរិយាប្រព្រឹត្តអាក្រក់នោះគឺជារឿងដែលលោកអ្នកសាកសមនឹងទទួលមនុស្សគ្រប់រូបត្រូវទទួលទោសឲ្យសមនឹងកិរិយាប្រព្រឹត្តអាក្រក់របស់ខ្លួនប៉ុន្តែបើលោកអ្នកទទួលទុក្ខលំបាកដោយសារកិរិយាសុចរិតវិញនោះស្វៈពេត្រុសក៏បានទូលមាននៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក4ខ16តែបើរងទុក្ខដោយព្រោះជាពួកគ្រីស្ទានវិញនោះកុំឲ្យខ្មាស់ឲ្យសោះចូលសរសើរដំកើងដល់ព្រះដោយព្រោះនាមនោះវិញដូច្នេះនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់សាវករបស់ទ្រង់ធ្វើការបែងចែករវាងការព្រានប្រដៅនិងការទទួលទណ្ឌកម្មព្រះជាម្ចាស់តែងតែធ្វើការព្រានប្រដៅដល់បុត្រធីតាព្រះអង្គគ្រប់រូបដើម្បីឲ្យកូនរបស់ព្រះអង្គមានការលូតលាស់ក្នុងជំនឿរហូតដល់មានភាពចាស់ទុំដើម្បីឲ្យលោកអ្នកមានការលូតលាស់ខាងជំនឿលោកអ្នកចាំបាច់ត្រូវតែរងទ្រាំនៅក្នុងសេចក្តីសង្ឃឹមនាអនាគតដ៏ភ្លឺស្វាងដែលនឹងត្រូវកើតមានដល់អស់លោកអ្នកដរាបណាយើងរស់នៅលើផែនដីនេះយើងមិនត្រូវរស់នៅដោយសង្ឃឹមតែសេចក្តីសុខដុមរមនានៅលើលោកីយ៍នេះហួសហេតុពេកនោះទេបើយើងរស់នៅលើលោកនេះដោយមានសេចក្តីសុខយ៉ាងបរិបូរណ៍ហើយនោះយើងអត់ចាំបាច់ត្រូវទន្ទឹងរង់ចាំព្រះអង្គម្ចាស់យេស៊ូវយាងមកផែនដីវិញឡើយព្រះគម្ពីរថែសាឡូនីកខ្សែទី2ចំពូក1ខ5នោះជាផ្ោះតាងពីសេចក្តីជំនុំជម្រះដ៏សច្ចរិតរបស់ព្រះប្រយោជន៍ឲ្យអ្នករាល់គ្នាបានរាប់ជាគួរនឹងនគរព្រះដែលអ្នករាល់កំពុងតែរងទុក្ខដោយព្រោះនគរនោះឯងសេចក្តីទុក្ខឥតមានការអីដែលតាក់ទងនឹងសេចក្តីសង្គ្រោះតរតែសោះវត្ថុបំណងនៃសេចក្តីរងទុក្ខគឺសម្រាប់ឲ្យយើងអាចរៀបចំដំណើរជីវិតរស់នៅក្នុងស្ថានសួគ៌អស់កលជានិច្ចលុះដល់ពេលដែលអស់លោកអ្នករស់នៅទីនោះលោកអ្នកក្រឡេកមើលមកជីវិតដែលលោកអ្នកកំពុងតែរស់នៅលើផែនដីនេះនោះទើបលោកអ្នកយល់ថាកាលនោះកិរិយាប្រព្រឹត្តរបស់ខ្ញុំគួរឲ្យព្រះជាម្ចាស់ធ្វើការព្រានប្រដៅខ្លាំងជាងហេតុការដែលទ្រង់បានធ្វើដល់ខ្ញុំទៅទៀតហេតុការដែលបានជម្រាបជូនខាងលើគ្រាន់តែជាសេចក្តីណែនាំស្ដីអំពីការជំនុំជម្រះដែលត្រូវលើកយកមករៀបរាប់ចាប់ពីខ8តទៅ
ព្រះគម្ពីរថែសាឡូនីកខ្សែទី2ចំពុក1ខ6បិទនេះជាសេចក្តីសុចរិតនៅចំពោះព្រះគឺនឹងសងសេចក្តីទុកលំបាកដល់ពួកអ្នកដែលធ្វើទុកដល់អ្នករាល់គ្នានៅពេលដែលព្រះអង្គម្ចាស់ធ្វើការជំនុំជម្រះព្រះអង្គជំនុំជម្រះដោយព្រះទ័យសុចរិតជាទីបំផុតសាវកពលក៏លើកសំណួរនេះសួរនៅក្នុងព្រះគម្ពីររ៉ូមចំពុក9ខ14ដែរថាដូច្នេះយើងនឹងថាដោយម្ដេចតើព្រះមានសេចក្តីទុច្ចរិតឬអីទេគ្មានសោះការអ្វីៗទាំងអស់ដែលព្រះជាម្ចាស់ទ្រង់ធ្វើគឺសុទ្ធតែត្រឹមត្រូវព្រះអង្គទ្រង់មិនដែលធ្វើខុសនោះឡើយជួនកាលយើងមានការរអ៊ូរទាំដែលឃើញមានហេតុការណ៍អាក្រក់ណាមួយកើតឡើងដល់យើងយើងរអ៊ូរទាំពីព្រោះតែយើងមិនយល់អំពីមាគ៌ារបស់ព្រះជាម្ចាស់ព្រះជាម្ចាស់មានផែនការជាក់លាក់ក្នុងគ្រប់ទាំងការទាំងអស់ដែលព្រះអង្គធ្វើព្រះអង្គម្ចាស់ទ្រង់មានព្រះហឫទ័យសុចរិតបានជាទ្រង់បញ្ជូនឲ្យមានសេចក្តីវេទនាត្រូវកើតឡើងដល់ពិភពលោកនេះព្រះវេទនានោះគឺជាសេចក្តីជំនុំជម្រះដល់មនុស្សមានបាបគ្រប់គ្នាព្រះគម្ពីរថែសាឡូនីកខ្សែទី2ចំពុក1ខ7ហើយឲ្យអ្នករាល់គ្នាដែលត្រូវគេធ្វើទុកនោះបានសម្រាកជាមួយនឹងយើងខ្ញុំវិញក្នុងកាលដែលព្រះអង្គម្ចាស់យេស៊ូវទ្រង់លេចពីស្ថានសួគ៌ជាមួយនឹងពួកទេវតានៃព្រះជេស្តាទ្រង់យើងឃើញថាព្រះអង្គម្ចាស់យេស៊ូវទ្រង់យាងមកធ្វើការជំនុំជម្រះដោយព្រះអង្គទ្រង់ផ្ទាល់ឥឡូវនេះយើងពិចារណាអំពីសេចក្តីជំនុំជម្រះអ្នកមិនជឿព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរថែសាឡូនីកខ្សែទី2ជំពូក1ខ8ដល់ខ9បានចែងថានៅក្នុងអណ្ដាតភ្លើងទាំងសងសឹកនឹងពួកអ្នកដែលមិនស្គាល់ព្រះហើយនឹងពួកអ្នកដែលមិនស្ដាប់តាមដំណឹងល្អពីព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងគេនឹងរងទុក្ខទោសជាសេចក្តីហិនវិនាសអស់កាលជានិច្ចឃ្លាតពីព្រះភ័ក្ត្រនៃព្រះអង្គម្ចាស់ហើយពីសេរីល្អនៃព្រះជាស្ដាទ្រង់នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គបានផ្ដល់ព័ត៌មានយ៉ាងតិចបំផុតអំពីហេតុការណ៍ដែលកើតឡើងនៅស្ថានសួគ៌ព្រះអង្គមានមូលហេតុជាច្រើនបានជាទ្រង់មិនផ្ដល់ឲ្យមនុស្សលោកដឹងអំពីហេតុការណ៍នៅទីនោះឲ្យបានច្រើនមូលហេតុមួយនៅក្នុងចំណោមមូលហេតុជាច្រើនគឺមនុស្សលោកពិបាកយល់បានអំពីស្ថានភាពដែលកើតឡើងនៅស្ថានសួគ៌ឯមូលហេតុមួយទៀតព្រះអង្គមិនចង់ឲ្យកូនព្រះអង្គមានគំនិតដែលរវើរវាយគិតតែពីសេចក្តីល្អដែលនៅស្ថានសួគ៌ភ្លេចសេចក្តីល្អទាំងអម្បានម៉ានដែលព្រះអង្គប្រទានឲ្យយើងត្រូវឆ្លងកាត់នៅពេលដែលយើងរស់នៅលើផែនដីនេះនៅឡើយពិតមែនហើយព្រះអង្គទ្រង់បង្ហាត់បង្រៀនឲ្យយើងមានគំនិតគិតដូចជាអ្នកស្ថានសួគ៌តែមុននឹងយើងធ្វើដំណើរទៅដល់ទីនោះយើងត្រូវដឹងខ្លួនថាយើងកំពុងដេកលើកន្ទេលដែលមានបន្លាបាបក្រាលពីក្រោមផងព្រះអង្គមានផែនការឲ្យយើងទទួលខុសត្រូវនៅការងាររបស់ព្រះអង្គតែទ្រង់ប្រគល់ឲ្យយើងកំពុងដែលយើងរស់នៅលើផែនដីនេះនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គមិនមែនគ្រាន់តែឲ្យយើងស្គាល់តិចអំពីស្ថានសួគ៌ទេគឺព្រះអង្គឲ្យមនុស្សលោកស្គាល់តិចបំផុតអំពីស្ថានភាពពិតប្រាកដរបស់ស្ថាននរកដែរព្រះវិញ្ញាណបរិសុទ្ធនៃព្រះគ្រប់បាំងស្ថាននរកមិនឲ្យមនុស្សលោកស្គាល់ឲ្យបានច្បាស់ឡើយព្រះជាម្ចាស់មិនចង់ឲ្យមនុស្សលោកមានការត្រេកត្រអាលក្នុងការសងសឹកដល់សត្រូវនៅពេលដែលព្រះអង្គម្ចាស់ធ្វើការជំនុំជម្រះព្រះអង្គមិនមានព្រះហឫទ័យក្រេវក្រោធទាល់តែសោះព្រះអង្គធ្វើការជំនុំជម្រះដោយបង្ហាញឲ្យឃើញពីភាពសុចរិតនិងភាពបរិសុទ្ធរបស់ព្រះអង្គមកកាន់មនុស្សលោកនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គយើងមិនដល់ព័ត៌មានគ្រប់គ្រាន់សម្រាប់ចំអែតចិត្តចង់ដឹងរបស់យើងពីស្ថានភាពនៅស្ថានរកឡើយព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលច្រើនជាងគេបង្អស់ពីស្ថានរកស្ថានរកគឺជាស្ថានដ៏អាក្រក់ដែលពាក្យមនុស្សលោកមិនអាចយកមកពិពណ៌នាបានឡើយចំពោះខ្ញុំផ្ទាល់ខ្ញុំក៏មិនហ៊ានធ្វើការប៉ាន់ស្មានពីស្ថានភាពជាក់ស្ដែងដែលកើតឡើងនៅទីនោះនោះទេបើហ៊ានអះអាងយ៉ាងខ្លាំងបំផុតបានត្រឹមតែហ៊ាន
សូត្រខគម្ពីរដែលចែងពីស្ថានរុថានៅក្នុងអណ្ដាតភ្លើងទាំងសងសឹកនិងពួកអ្នកដែលមិនស្គាល់ព្រះហើយនិងពួកអ្នកដែលមិនស្ដាប់តាមដំណឹងល្អពីព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងគេនឹងរងទុក្ខទោសជាសេចក្តីហិនវិនាសអស់កាលជានិច្ចឃ្លាតពីព្រះភ័ក្ត្រនៃព្រះអង្គម្ចាស់ហើយពីសេរីល្អនៃព្រះជេស្តាទ្រង់មនុស្សលោកសម័យសពថ្ងៃនេះមើលស្រាលចំពោះហេតុការណ៍ដែលកើតឡើងយ៉ាងជាក់ស្ដែងនៅស្ថានរុកអ្នកខ្លះហ៊ានរហូតដល់អះអាងយ៉ាងគឿនថាมันមានស្ថានរុកនោះទេប៉ុន្តែអស់លោកអ្នកបងប្អូនហើយយើងគ្រប់រូបត្រូវតែប្រឈមមុខជាមួយនឹងហេតុការណ៍ពិតនៃស្ថានរុកនៅក្នុងព្រះអនាគតដែលព្រះអង្គម្ចាស់យេស៊ូវទ្រង់យាងមកផែនដីនេះនៅពេលដែលព្រះអង្គទ្រង់យាងត្រឡប់មកវិញដំបូងឡើយព្រះអង្គលើករាសរបស់ទ្រង់ពីផែនដីទៅក្នុងពពកជួបជុំជាមួយនឹងព្រះអង្គជាមុនសិនបន្ទាប់មកព្រះអង្គបញ្ជូនឲ្យមានគ្រាវេទនាកើតឡើងដល់ពិភពលោកនៅក្នុងគ្រាវេទនាព្រះជាម្ចាស់ធ្វើការជំនុំជម្រះដល់មនុស្សលោកនៅថ្ងៃនោះមនុស្សលោកដែលត្រូវរស់នៅឆ្លងកាត់គ្រាវេទនាមានការភ័យតក់ស្លុតក្នុងជីវិតរៀងរាល់ដង្ហើមចេញចូលតើអ្នកណាខ្លះដែលត្រូវទទួលរងនៅទុកប្រភេទនេះខ8បានប្រាប់យើងថាគឺអ្នកដែលមិនស្គាល់ព្រះហើយនឹងពួកអ្នកដែលមិនស្ដាប់តាមដំណឹងល្អពីព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលផ្ទាល់ពីព្រះអស់ទ្រង់ថានេះជាជីវិតដ៏នៅឱកាសជានិច្ចគឺឲ្យគេបានស្គាល់ដល់ទ្រង់ដ៏ជាព្រះពិតតែមួយនិងព្រះយេស៊ូវគ្រីស្ទដែលទ្រង់បានចាត់ឲ្យមកផងព្រះគម្ពីរយ៉ូហានជំពូក17ខ3ដោយសារតែមានស្ថានរុកយ៉ាងពិតប្រាកដដែលរងចាំនៅខាងមុខលោកអ្នកតើលោកអ្នកត្រូវធ្វើដូចម្តេចដើម្បីកិច្ចរួចពីស្ថានរុកនោះព្រះម្ចាស់យេស៊ូវក៏មានបន្ទូលនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក6ខ29ថាឯកការរបស់ព្រះគឺឲ្យអ្នករាល់គ្នាបានជឿដល់អ្នកដែលព្រះបានចាត់ឲ្យមកព្រះបន្ទូលរបស់ព្រះជាម្ចាស់បានចែងថាលោកអ្នកចាំបាច់ត្រូវតែជឿលើព្រះម្ចាស់យេស៊ូវដើម្បីកិច្ចឲ្យរួចពីស្ថានរុកដែលរងចាំលោកអ្នកនៅពេលមកនៅពេលដែលកម្មវិធីរបស់យើងនិយាយអំពីស្ថានរុកនិងសក្តីជំនុំជម្រះមានមនុស្សជាច្រើនដែលគេមិនចូលចិត្តឮដំណឹងនេះទេចំពោះលោកអ្នកដែលជាគ្រីស្ទបរិស័ទវិញហេតុការដែលអស់លោកអ្នកយល់ថាព្រះអង្គម្ចាស់យេស៊ូវបានប្ដូរជីវិតលោកអ្នកពីមនុស្សអាក្រក់មកជាមនុស្សល្អឬពីអ្នកក្រមកជាអ្នកមានមិនធានាថាលោកអ្នកពិតជាបានរួចពីស្ថានរុកឡើយបុគ្គលខ្លះជឿព្រះអង្គម្ចាស់យេស៊ូវឲ្យបានគ្រាន់តែចំអែតក្រពះតែប៉ុណ្្នឹងឯងនៅក្នុងករណីនេះលោកអ្នកមិនទាន់ចាក់ផុតរួចពីគ្រោះថ្នាក់នៃស្ថានរុកដែលរងចាំលោកអ្នកនៅពេលខាងមុខឡើយតាមបែរអស់លោកអ្នករួចពីស្ថានរុកលោកអ្នកចាំបាច់ត្រូវតែទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវថាទ្រង់ជាអង្គដែលយាងទៅរំដោះលោកអ្នកឲ្យរួចពីខ្នោះឃ្នៀងនៃអំពើបាបដែលទាញនាំលោកអ្នកទៅស្ថានរុកនោះឯងលោកអ្នកចាំបាច់ត្រូវតែទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួននោះទើបលោកអ្នកអាចគេចរួចពីគ្រោះយ៉ាងកាចសាហាវដែលត្រូវកើតឡើងដល់ព្រលឹងលោកអ្នកនៅគ្រាអនាគតព្រះអង្គម្ចាស់យេស៊ូវមិនមែនផ្ដល់សេចក្តីសង្គ្រោះដល់អស់លោកអ្នកសម្រាប់ឲ្យលោកអ្នកធ្វើជាបុគ្គលម្នាក់ទទួលបាននៅជោគជ័យជានិច្ចនៅក្នុងជីវិតរស់នៅនេះទេគឺព្រះអង្គផ្ដល់សេចក្តីសង្គ្រោះដល់អស់លោកអ្នកដើម្បីរំដោះលោកអ្នកឲ្យរួចពីខ្នោះឃ្នៀងនៃស្ថាននរកសម្ដីដែលខ្ញុំពោលខាងលើនេះគឺលោកអ្នកពិតជាមិនពេញចិត្តពីព្រោះមនុស្សលោកមិនចូលចិត្តនឹងហេតុការណ៍ដែលអាក្រក់ដែលនឹងត្រូវកើតឡើងឡើយមនុស្សលោកគ្រប់រូបគឺត្រូវប្រឈមមុខជាមួយនឹងគ្រោះកាចមួយដែលកំពុងតែរងចាំយើងគ្រប់គ្នានៅឯស្ថានរុកដូច្នេះត្រូវតែមានអ្នកណាម្នាក់ប្រកាសដំណឹងឲ្យមនុស្សលោកដឹងខ្លួនពីដំណើរនេះបុគ្គលគ្រប់រូបចាំបាច់ត្រូវតែគេចពីស្ថានរុកនេះមានន័យថាមិនត្រូវបណ្ដោយខ្លួនឲ្យធ្លាក់ទៅទីនោះ
ឯអង្គដែលអាចជួយលោកអ្នកឲ្យរួចពីទីនោះបានគឺជាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតែមួយព្រះអង្គគត់ឧទាហរណ៍ថាលោកអ្នកកំពុងតែសម្រានលក់ក្នុងផ្ទះមួយខ្នងដែលមានភ្លើងឆេះបរិសុទ្ធម្នាក់បានចូលទៅយ៉ាងអង្គអាចឆក់យកលោកអ្នកឲ្យរួចចេញពីភ្លើងនោះមកបរិសុទ្ធនោះគាត់ស្រឡាញ់ដល់អស់លោកអ្នកខ្លាំងណាស់គាត់សូមលោកអ្នកធ្វើជាកូនរបស់គាត់គាត់បាននាំលោកអ្នកទៅរស់នៅក្នុងលំនៅឋានរបស់គាត់ព្រមទាំងចែកនៅគេមរតកដល់អស់លោកអ្នកប្រៀបឧបមាដូចជាកូនបង្កើតរបស់គាត់ដែរនៅថ្ងៃមួយលោកអ្នកមានឱកាសនិយាយរឿងរបស់លោកអ្នកប្រាប់ដល់បណ្ដាជននោះលោកអ្នកសម្ដែងនឹងការដឹងគុណដល់បរិសុទ្ធម្នាក់ដែលគាត់បានឆក់យកជីវិតលោកអ្នកឲ្យរួចចេញពីអណ្ដាតភ្លើងមិនតែប៉ុណ្ណោះលោកអ្នកអរគុណដល់បរិសុទ្ធម្នាក់នោះតែបានទទួលលោកអ្នកធ្វើជាកូនពេញសិទ្ធិរបស់គាត់ការមួយដែលអស់លោកអ្នកភ្លេចគឺលោកអ្នកមិនបានអរគុណដល់បរិសុទ្ធនោះដោយបានប្រថុយឆក់យកជីវិតរបស់លោកអ្នកចេញពីភ្លើងឡើយបើបរិសុទ្ធនោះមិនបានប្រថុយជីវិតរបស់គាត់ទៅឆក់យកលោកអ្នកចេញពីអណ្ដាតភ្លើងទីម្លេះសំលោកអ្នកមិនបានឈរនិយាយនៅចំពោះមុខបណ្ដាជនដូចនៅថ្ងៃនោះឡើយព្រះម្ចាស់យេស៊ូវគឺជាព្រះដែលមានសមត្ថភាពគ្រប់គ្រាន់អាចឆក់យកលោកអ្នកចេញពីគុកអណ្ដាតភ្លើងនៅរូបានព្រះអង្គចង់ឲ្យលោកអ្នកបំរើព្រះអង្គប្រាប់ដល់លោកកៃថាមានផ្លូវតែគេអាចគេចរួចពីស្ថាននៅរូបានគឺគេត្រូវទទួលជឿដល់ព្រះអង្គចាស់យេស៊ូជាព្រះសង្ឃគ្រូបើលោកអ្នកមិនព្រមបែរចេញពីស្ថាននៅរូទេសេចក្តីជំនុំជម្រះនឹងត្រូវកើតឡើងដល់អស់លោកអ្នកជាពិតប្រាកដមែនរឿងនេះគឺត្រូវមានអ្នកណាម្នាក់ប្រាប់លោកអ្នកឲ្យបានដឹងអំពីហេតុការណ៍ពិតនេះជាមួយគ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរកំពុងតែបំពេញតួនាទីជាអ្នកប្រកាសប្រាប់ដល់អស់លោកអ្នកអំពីហេតុការណ៍ដែលត្រូវកើតឡើងនៅស្ថាននរកបើលោកអ្នកបន្តរស់នៅក្នុងជីវិតជាអ្នកមិនជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទលោកអ្នកពិតជាធ្លាក់ខ្លួនទៅស្ថាននរកជាពិតប្រាកដចោះមនុស្សប្រភេទណាដែលត្រូវធ្លាក់ខ្លួនទៅស្ថាននរកនោះព្រះបន្ទូលនៃព្រះបានសម្ដែងនៅក្នុងខ8ថា1អ្នកមិនស្គាល់ព្រះហើយមួយទៀតពួកអ្នកមិនស្ដាប់តាមដំណឹងល្អពីព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតើមានហេតុការណ៍អីកើតឡើងដល់អ្នកទាំងនោះនៅក្នុងស្ថាននរកខ9បានប្រាប់ថាគេនឹងរងទុក្ខទោសជាសក្តីហិនវិនាសអស់កាលជានិច្ចឃ្លាតពីព្រះភ័ក្ត្រនៃព្រះអង្គម្ចាស់ហើយពីសេរីល្អនៃព្រះជេស្តាទ្រង់ព្រះគម្ពីរថេសាឡូនីកខ្សែទី2ជំពូក1ខ10ក្នុងកាលដែលទ្រង់យាងមកដើម្បីឲ្យបានដំកើងឡើងក្នុងពួកបរិសុទ្ធរបស់ទ្រង់ហើយនៅថ្ងៃនោះឲ្យបានគេមើលទ្រង់ដោយអស្ចារ្យក្នុងពួកអ្នកដែលជឿត្បិតអ្នករាល់គ្នាបានជឿពាក្យបន្ទាល់របស់យើងខ្ញុំហើយព្រះអង្គម្ចាស់យេស៊ូវទ្រង់យាងមកផែនដីដើម្បីធ្វើការជំនុំជម្រះដល់អ្នកមិនស្គាល់ព្រះហើយនិងអ្នកដែលមិនស្ដាប់តាមដំណឹងល្អរបស់ព្រះអង្គព្រះអង្គនឹងធ្វើការជំនុំជម្រះដើម្បីបង្ហាញនៅភ័ស្តុតាងឲ្យឃើញថាអ្នកដែលជឿទុកចិត្តលើព្រះអង្គពិតជាមានភាពប្រកបប្រជាថាបានរួចពីអំពើបាបមែនបុគ្គលណាដែលជឿទុកចិត្តលើព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះនោះមិនត្រូវជាប់ជំនុំជម្រះនៅស្ថាននរកជាដាច់ខាតព្រះគម្ពីរថេសាឡូនីកខ្សែទី2ជំពូក1ខ11ដល់ខ12ដូច្នេះយើងខ្ញុំអធិស្ឋានឲ្យអ្នករាល់គ្នាជានិច្ចដើម្បីឲ្យព្រះនៃយើងខ្ញុំបានរាប់អ្នករាល់គ្នាជាគួរនឹងការដែលទ្រង់ហៅមកធ្វើហើយឲ្យទ្រង់បានបំពេញគ្រប់អស់ទាំងសេចក្តីបំណងខាងឯការល្អនិងការដែលធ្វើដោយជំនឿដោយព្រះជេស្តាដើម្បីឲ្យព្រះនាមនៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងបានដំកើងឡើងក្នុងអ្នករាល់គ្នាហើយអ្នករាល់គ្នាក្នុងទ្រង់ផងតាមព្រះគុណរបស់ព្រះនៃយើងនិងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទ
ឃ្លាដែលថាដើម្បីឲ្យព្រះនាមនៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងបានដំកើងឡើងក្នុងអ្នករាល់គ្នាបន្ទាប់ពីលោកអ្នកទទួលជឿព្រះអង្គរួចហើយបើព្រះអង្គប្រទានពរដល់អស់លោកអ្នកនៅទ្រព្យសម្បត្តិហូរហៀរនៅលើលោកីយ៍នេះលោកអ្នកអាចលើកដំកើងព្រះនាមទ្រង់តាមរយៈមាសប្រាក់របស់លោកអ្នកក៏ប៉ុន្តែបើតាមបទពិសោធន៍ក្នុងនាមមនុស្សជាតិវិញយើងអាចគ្រាន់តែឃើញអ្នកដែលមានជំងឺក្រីក្រម្នាក់ដែលអាចធ្វើទីបន្ទាល់ស្ដីអំពីសេរីល្អរបស់ព្រះជាម្ចាស់បានយ៉ាងល្អឥតខ្ចោះគឺគាត់បានធ្វើទីបន្ទាល់ល្អខ្លាំងជាងអ្នកដែលមានទ្រព្យសម្បត្តិច្រើនទៅទៀតសេរីល្អរបស់ព្រះអង្គម្ចាស់យេស៊ូវត្រូវចែងចាំងឲ្យឃើញក្នុងសេចក្តីរងទុក្ខលំបាករបស់ប្រជារាស្ត្រនៃព្រះអង្គឥឡូវនេះយើងឈានចូលដល់ចំពុក2ដែលបើវចនាមានចំណងជើងថាពិភពលោកថ្មីពេលព្រះគ្រីស្ទយាងមកផែនដីនៅក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី1ចំពុក4ខ13បានបរិយាយអំពីគ្រាមហាសោមនស្សសម្រាប់ក្រុមជំនុំមិនតែប៉ុណ្ណោះនៅក្នុងខនោះយើងឃើញមាននិយាយអំពីថ្ងៃនៃព្រះអង្គម្ចាស់គឺជាគ្រាមហាវេទនានិងហេតុការដែលព្រះអង្គម្ចាស់យេស៊ូវយាងមកផែនដីវិញនៅក្នុងចំពុក2យើងឃើញមានសេចក្តីបរិយាយលំអិតពីហេតុការដែលត្រូវកើតឡើងនៅក្នុងគ្រាមហាទុក្ខហើយលើសជាងនោះទៅទៀតចំពុក2ក៏បរិយាយយ៉ាងពិស្ដារអំពីគ្រាមហាសោមនស្សឬពេលដែលព្រះអង្គម្ចាស់យេស៊ូវទ្រង់យាងមកលើកក្រុមជំនុំរបស់ព្រះអង្គឥឡូវនេះយើងពិចារណាអំពីចំណុចដំបូងបង្អស់មានគ្រាមហាសោមនស្សព្រះគម្ពីរថេសាឡូនីកខ្សែទី2ចំពុក2ខ1ឥឡូវនេះបងប្អូនអើយដោយព្រោះព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងទ្រង់ត្រូវយាងមកហើយយើងរាល់គ្នាត្រូវប្រជុំគ្នានៅចំពោះទ្រង់នោះយើងខ្ញុំសូមអង្វរដល់អ្នករាល់គ្នាថាពាក្យថាទ្រង់ត្រូវយាងមកហើយយើងរាល់គ្នាត្រូវប្រជុំគ្នានៅចំពោះទ្រង់គ្រានេះជាគ្រាដែលព្រះអង្គម្ចាស់យេស៊ូវលើកពួកជំនុំទៅក្នុងពពកគ្រានោះយើងហៅថាជាគ្រាមហាសោមនស្សនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងមកលើកក្រុមជំនុំព្រះអង្គទៅក្នុងពពកព្រះអង្គមិនទាន់ធ្វើការជំនុំជម្រះពិភពលោកភ្លាមឡើយឥឡូវនេះយើងពិចារណាអំពីបន្ទាប់មកគឺថ្ងៃនៃព្រះអង្គម្ចាស់ព្រះគម្ពីរថេសាឡូនីកខ្សែទី2ចំពុក2ខ2កុំឲ្យអ្នករាល់គ្នាឆាប់មានគំនិតរវើរវាយឬថប់ព្រួយអ្វីទោះបើដោយសារវិញ្ញាណណាឬពាក្យសម្ដីណាឬសម្បត្តិណាឬសម្បត្តិណាដូចជាមកពីយើងខ្ញុំក្តីដែលថាថ្ងៃនៃព្រះអង្គម្ចាស់ជិតដល់ហើយនោះឡើយនៅក្នុងខនេះមានពាក្យមួយហៅថាថ្ងៃនៃព្រះអង្គម្ចាស់ថ្ងៃនៃព្រះអង្គម្ចាស់គឺចាប់ដើមពីគ្រាវេទនារហូតដល់គ្រាព្រះអង្គម្ចាស់យេស៊ូវយាងមកតាំងរាជទ្រង់1000ឆ្នាំនៅលើផែនដីក្រុមជំនុំរបស់ព្រះជាម្ចាស់ដែលរស់នៅសម័យសពថ្ងៃនេះមិនត្រូវរស់នៅឆ្លងកាត់ថ្ងៃនៃព្រះអង្គម្ចាស់ឬថ្ងៃនៃសេចក្តីវេទនាឡើយសពថ្ងៃនេះយើងរស់នៅក្នុងគ្រានៃព្រះគ្រីស្ទពោលគឺជាគ្រាដែលព្រះជាម្ចាស់កំពុងផ្ដល់ព្រះគុណដល់មនុស្សលោកឲ្យចូលមកទទួលជឿព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះថ្ងៃនៃព្រះអង្គម្ចាស់មានប្រើដែរនៅក្នុងព្រះគម្ពីរសញ្ញាចាស់ហើយរីឯនៅគ្រាមហាសោមនស្សវិញมันមាននិយាយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ឡើយនៅថ្ងៃនៃព្រះអង្គម្ចាស់គឺចាប់ផ្ដើមដោយភាពងងឹតសូន្យសងដូចហោរាយូអែលបានទាយពីដំណើរនោះម្យ៉ាងទៀតនៅក្នុងប្រពៃណីសាសហេប្រឺថ្ងៃនីមួយៗចាប់ផ្ដើមពីពេលយប់រហូតដល់មុនថ្ងៃរះគេរាប់ថ្ងៃតាមលំដាប់គម្ពីរលោកុត្តរចំពុក1ខ5ពាក្យថាពាក្យសម្ដីណាឬសម្បត្តិណានៅក្នុងអំឡុងពេលនោះនឹងមានពាក្យចចាមអារាមថាសវៈពល
បានសរសេរសម្បទមកប្រាប់ពួកជំនុំនៅទីក្រុងថៃសាឡូនិកគេខ្លែងបន្លំថាថ្ងៃនៃព្រះអង្គម្ចាស់បានមកដល់ហើយសម័យដើមក៏មានគេខ្លែងបន្លំហើយសម័យបច្ចុប្បន្នក៏មានបែបនោះកើតឡើងដែរសពថ្ងៃមានមនុស្សខ្លះមិនសិក្សាព្រះបន្ទូលរបស់ព្រះជាម្ចាស់ឡើយគឺគេបែរជាយកយល់សពមកធ្វើជាគោលបង្កើតជាពាក្យចចាមអារាមថាព្រះជាម្ចាស់ទ្រង់យាងមកដល់ថ្ងៃនេះឬក៏ថ្ងៃនោះនៅក្នុងសម័យសាវកពលគេនាំគ្នាបំផុសពាក្យចចាមអារាមថាគេបានទទួលដំណឹងពីព្រះជាម្ចាស់ផ្ទាល់ដែលសាវកពលមិនបានដឹងពីដំណើរនោះនៅក្នុងពាក្យចចាមអារាមគេថាក្រុមជំនុំនៅទីក្រុងថៃសាឡូនិកកំពុងតែហែលឆ្លងគ្រាវេទនាគឺជាថ្ងៃនៃព្រះអង្គម្ចាស់ហើយពាក្យថាឬសម្បត់ណានៅពេលនោះប្រហែលជាមានសម្បត់ខ្លែងបន្លំណាមួយឬក៏មានមនុស្សណាម្នាក់និយាយថាគេបានឃើញសម្បត់របស់លោកប៉ុលឃ្លាថាពាក្យសម្ដីណាឬសម្បត់ណាដូចជាមកពីយើងខ្ញុំក្ដីពពួកជនដែលដើរបំផុសបំផុលគេនាំគ្នាបង្កើតពាក្យចចាមអារាមថាសម្បត់នោះគេបានទទួលពីសាវកប៉ុលពីលោកធីម៉ូថេនិងលោកស៊ីឡាសឬស៊ីលវ៉ាន់ជាដើមជនដែលធ្វើការបំផុសបំផុលនាំគ្នាបំភ័យដល់ក្រុមជំនុំនៅទីក្រុងថៃសាឡូនិកថាថ្ងៃនៃព្រះអង្គម្ចាស់ជិតដល់ហើយហេតុការណ៍នោះធ្វើឲ្យពួកជំនុំនៅទីក្រុងថៃសាឡូនិកមានការព្រួយបារម្ភយ៉ាងខ្លាំងពាក្យចចាមអារាមនោះមានភាពសំរុំដែរពីព្រោះម្យ៉ាងក្រុមជំនុំដែលរស់នៅក្នុងទីក្រុងថៃសាឡូនិកកំពុងតែទទួលនៅការបៀតបៀនយ៉ាងធ្ងន់ធ្ងរម្យ៉ាងទៀតជំនឿរបស់ពួកគាត់មិនទាន់បានរឹងមាំពិតប្រាកដនៅឡើយផងពាក្យសំខាន់ដែលចែងនៅក្នុងខនេះគឺថ្ងៃនៃព្រះអង្គម្ចាស់ថ្ងៃនៃព្រះអង្គម្ចាស់គឺចាប់ផ្ដើមពីគ្រាវេទនារហូតដល់គ្រាព្រះអង្គម្ចាស់យេស៊ូវយាងមកតាំងរាជព្រះអង្គ1000ឆ្នាំថ្ងៃនៃព្រះអង្គម្ចាស់គឺជាថ្ងៃជំនុំជម្រះហោរាយូអែលគាត់ពិពណ៌នាអំពីថ្ងៃនៃព្រះអង្គម្ចាស់នៅក្នុងកាន់ព្រះគម្ពីរយូអែលជំពូក2សាវកពេត្រុសគាត់សូត្រព្រះបន្ទូលនោះដោយលោកអធិប្បាយនៅថ្ងៃបុណ្យទី50ព្រះគម្ពីរកិច្ចការជំពូក2ខ20សាវកពេត្រុសពោលថាថ្ងៃនឹងប្រែទៅជាងងឹតហើយខែនឹងទៅជាឈាមមុនដែលថ្ងៃធំឧត្តមរបស់ព្រះអង្គម្ចាស់មកដល់ហេតុការណ៍នោះគឺมันបានកើតឡើងនៅថ្ងៃទី50ទេនៅគ្រាដែលគេធ្វើគុតព្រះអង្គម្ចាស់យេស៊ូវដោយឆ្កាងមានការកក្រើកដីនិងភាពងងឹតបានគ្របបាំងពិភពលោកមែនប៉ុន្តែនៅថ្ងៃបុណ្យទី50มันមានហេតុការណ៍នោះកើតឡើងឡើយនៅថ្ងៃនោះមានលឺគំហុកខ្យល់បក់បោកយ៉ាងខ្លាំងមកលើទីក្រុងយេរូសាឡិមកម្លាំងគំហុកនោះគឺមិនមែនជាខ្យល់ទេគឺគ្រាន់តែជាសំឡេងលឺដូចជាខ្យល់ប៉ុណ្ណោះឯងរីឯព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គក៏មិនបានចូលសន្ធិដ្ឋដល់គ្រប់មនុស្សគ្រប់គ្នាដែរពោលគឺសន្ធិដ្ឋតែដល់អស់អ្នកដែលជឿតែប៉ុណ្ណោះដូច្នេះនៅថ្ងៃនៃព្រះអង្គម្ចាស់ត្រូវកើតឡើងនៅគ្រាអនាគតខាងមុខថ្ងៃនៃព្រះអង្គម្ចាស់មិនទាន់កើតមាននៅឡើយទេនៅក្នុងព្រះគម្ពីរថេសាឡូនីកសាទី1ចំពុក5សាវកពលក៏មានប្រសាសន៍ថាថ្ងៃនៃព្រះអង្គម្ចាស់នឹងកើតមានឡើងដល់លោកនេះមានហេតុការដូចជាចោរចូលមកលួចនៅពេលយប់អញ្ចឹងព្រះអង្គម្ចាស់យេស៊ូវមិនមែនយាងមកដូចជាចោរទេពីព្រោះពួកជំនុំគេរលឹកស្រាប់ចំពោះអ្នកមិនជឿដល់ព្រះអង្គម្ចាស់យេស៊ូវគឺព្រះអង្គយាងមកប្រៀបឧបមាដូចជាចោរនៅចំពោះគេដែលចូលមកនៅពេលយប់ដូច្នោះឯងសាវកពេត្រុសបញ្ជាក់នៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី2ចំពុក3ខ10ថារីឯថ្ងៃនៃព្រះអង្គម្ចាស់នោះនឹងមកដូចជាចោរប្លន់នៅថ្ងៃនោះផ្ទៃមេឃនឹងបាត់ទៅដោយសូរក្រំក្រែងឯធាតុសពសារពើនឹងរលាយទៅដោយកម្ដៅដ៏ក្រៃលែងហើយផែនដីនឹងការសពសារពើនឹងត្រូវឆេះអស់រលីងទៅដូច្នេះហើយថ្ងៃនៃព្រះអង្គម្ចាស់មិនមែនជាថ្ងៃបុណ្យទី50ឡើយមានបទគម្ពីរមួយទៀតបានបញ្ជាក់ថាក្រុមជំនុំរបស់ព្រះជាម្ចាស់មិនត្រូវឆ្លងកាត់ថ្ងៃនៃព្រះអង្គម្ចាស់ឡើយ
ព្រះគម្ពីរវិវរណៈជំពូក6ខ17បានប្រាប់ថាត្បិតថ្ងៃធំនៃសេចក្តីក្រោធរបស់ទ្រង់បានមកដល់ហើយតើអ្នកណាអាចនឹងឈរនៅបានក្រុមជំនុំទន្ទឹងរងចាំអង្គព្រះគ្រីស្ទមានន័យថាមិនមែនរងចាំវត្ថុណាមួយដែលមានលក្ខណៈដូចជាគ្រាវេទនានោះទេដូច្នេះហើយក្រុមជំនុំរបស់ព្រះអង្គមិនចាំបាច់រស់នៅឆ្លងកាត់គ្រាវេទនាឡើយឥឡូវនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរថេសាឡូនីកខ្សែទី2ត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ឧត្តមឧត្តមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រ mobile app familyfm.org